ានអីផ្លាច់ហ្នឹងអូថ្ងៃនេះមានព័ត៌មានច្រើនក៏ប៉ុន្តែព័ត៌មានសំខាន់បំផុតនឹងគឺតកតងទៅនឹងថាតើអ្នកណាទទួលខុសត្រូវចំពោះការបាត់បង់ជីវិតការខូចខាតនៅឯកាស៊ីណូប៉ោយប៉ែតហើយអ្នកច្បាប់ថាគឺរដ្ឋាភិបាលជាអ្នកទទួលខុសត្រូវសូមជឿរួមចាំស្ដាប់ព័ត៌មានរដ្ឋមន្ត្រីក្រសួងកសិកម្ម